បាទសូមលំអរកាយគ្រប់បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទសុខហេងបាទមានវត្តមានមកបង្ហាញបាទជូនបាទរថយន្តថ្មីមកគ្រឿងទៀតហើយបងប្អូនណាទើបតែទិញបានបងប្អូនបាទប្រភេទ Luxy LX470 ឆ្នាំ98បងប្អូនបាទមកថ្មីមកគ្រឿងទៀតបងប្អូនអើយបាទប្រភេទខ្ពស់តលាយមែនតើបាទអំពុមីងនៅតាមបដាខេតឬក៏តាមបណ្ដាបាទទូទាំង25ខេត្តក្រុងណាបាទដែលស្វែងរកឡានយកទៅជិះចង់បានឡានស្អាតចង់បានឡានសំណុំថ្ងៃនេះមកលក់បញ្ចុះតម្លៃទៀតហើយពុកម៉ែបងប្អូនបាទបញ្ចុះតម្លៃទៀតហើយបាទពិសេសមែនតើបាទលុយស៊ី407ថ្ងៃនេះគឺខ្ញុំលក់តម្លៃពិសេសណាពុកម៉ែបងប្អូនបាទគ្រាន់ជិះដើរលេងដើរកំសាន្តទៅការទៅបុណ្យទៅកម្មវិធីបាទមានលក្ខជាលក្ខណៈគ្រួសារណាពុកម៉ែបងប្អូនបាទត្រូវណាបងប្អូនបាទហើយពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តមកមើលបានណាបងប្អូនបាទឬក៏ឆ្ងល់ឲ្យអាចទេសួរមកបាទតាមរយៈលេខខ្ញុំបាទផ្ទាល់ទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងនឹងតែម្ដងបាទហើយពន្ធពាកឡានដោយអ៊ំពុំមីងបានឃើញហើយបងប្អូនបាទឡានស្អាតបាទលេងគុជហើយប្រភេទផ្លាកលេខវែងបាទភ្នំពេញ 2G2176 បាទផ្លាកលេខវែងហើយមកស្អាតបាទស្រីជាមួយនឹងការលេងតបតែងក្រុមមេអេណុកមកជុំបាទក៏រួចរាល់ជាស្រេចផងដែរបាទអញ្ចឹងអ៊ំពុំមីងណាឡាននេះសាក់ហើយតេះហើយបាទឃើញថាដំណើរការល្អរត់ស្រួលបាទជាមួយនឹងប្រព័ន្ធភ្លើងឯនៅដើរនៅដំណើរការល្អទាំងអស់តែម្ដងបងប្អូនផងណាបាទនៅដើរដំណើរការទាំងអស់បាទអញ្ចឹងអ៊ំពុំមីងស្រឡាញ់ប្រភេទឡានខ្ពស់ឡានតលាយចង់បានឡានតលៃធូណាចាប់អារម្មណ៍អាចមកមើលបានថ្ងៃនេះខ្ញុំលក់តលៃធូទៀតហើយបាទហើយមកមើលជាមួយនឹងរាងស្អាតខ្ពស់បាទប្រភេទឡានកៅអី3ជួរបាទយ៉ាន់លេងហើយប្រភេទយ៉ាន់507បាទហើយជាមួយនឹងទឹកថ្នាំវិញគឺសម្អុចវាជ្រុះបងប្អូនបាទឡាននេះខ្ញុំទិញពីម្ចាស់ដើមបាទម្ចាស់ទី1បាទម្ចាស់អ្នកប្រើផ្ទាល់តែម្ដងណាបងប្អូនណាបាទលក្ខណៈពិសេសឡាននេះគឺថ្មីតែម្ដងបងប្អូនបាទទាំងក្នុងទាំងក្រៅបាទគឺថ្មីតែម្ដងបាទអញ្ចឹងអ៊ំពុំមីងណាបងប្អូនដែរស្រឡាញ់ដែរពេញចិត្តបាទអាចមកមើលបានណាឬក៏ឆ្ងល់អីអាចទេសួរមកបាទតាមរយៈលេខខ្ញុំបាទផ្ទាល់ទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងណាបងប្អូនណាបាទហើយឃើញហើយបងប្អូនឡានរៀបហើយស្អាតតុបតែងហើយស្អាតពីហ្គែតបូលើស្ទប់មុខក្រោយស៊ីនបាទផ្លាកលេខលីងលេងវែងបាទទាំងមុខទាំងក្រោយហើយមកស្អាតណាបងប្អូនផ្លាកលេខបាទវែងទាំងមុខវែងទាំងក្រោយហើយមកស្អាតបាទហើយមកមើលជាមួយនឹងចំហៀងបាទផ្នែកខាងឆ្វេងមិញក៏ស្អាតដូចគ្នាបងប្អូនអត់មានឆ្កូតអត់មានស្នាមទេបងប្អូនហើយបាទកញ្ចក់ UV ក៏លេងហើយមកស្អាតបាទយ៉ាន់មកឈុត4គ្រាប់បាទ407ប្រភេទយ៉ាន់507លេងហើយមកស្អាតណាបងប្អូនអញ្ចឹងអ៊ំពុំមីងណាទិញបានឡានក្នុងតម្លៃធូរទិញបានឡានក្នុងតម្លៃពិសេសបាទទិញហើយយកទៅជិះបាទទិញហើយយកទៅប្រើបងប្អូនបាទប្រភេទ407ពុកម៉ែបងប្អូនឯងអ្នកណាគេមិនពេញនិយមបាទអ្នកណាគេមិនល្បីថាឡានល្អជិះបាទឡានល្អប្រើបងប្អូនបាទ407កៅអី3ជួរបាទហើយមកមើលរៀងវិញកាចអែមមែនតើពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនណាស្រឡាញ់បាទអ៊ំពុំមីងស្រឡាញ់បាទចាប់អារម្មណ៍អាចមកមើលបានណាបាទអាចទេសួរបានពុកម៉ែបងប្អូនណាហើយកុំភ្លេចបាទសៀមមួយបាទដើម្បីចែករំលែកបងប្អូនបាទបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទមកទៀតហើយនេះមកបង្ហាញគ្រឿងក្នុងក្លុកកលៀតបាទជាមួយនឹងសាច់ដែកស្អាតពុកម៉ែបងប្អូនឃើញនេះសាច់ដែកបាទតែមេនៅទាំងអស់បងប្អូនណាបាទតែមេនៅទាំងអស់បងប្អូនភ្លីក្លុកកលៀតសាច់ដែកអែមបាទអញ្ចឹងពុកម៉ែបងប្អូនដែរស្រឡាញ់ណាបាទចាប់អារម្មណ៍ឯអាចមកមើលបានបងប្អូននេះបាទជាមួយនឹងប្រភេទបាទកុងតាក់ចុចកៅអីបាទនៅដើរទាំងអស់
បាទខ្ញុំតាក់ចុចកៅអីបាទហើយកាមេរ៉ាជើង VIP មកឈុតបាទទាំងមុខទាំងក្រោយមកជុំបាទពេញទួឡានណាបងប្អូនណាបាទហើយមកមើលតែមកស្អាតបងប្អូននៅតែមស៊ីតទាំងអស់បាទភ្លីក្លុកក្លៀតបាទប្រភេទដៃលេខគូនៅស្អាតគ្រឿងជាប់គ្រឿងក្នុងយូរំឡានថ្មីតែម្ដងបងប្អូនបាទឡាននេះឡានថ្មីតែម្ដងបាទគ្រឿងជាប់ខ្ចីណាបងប្អូនអើយបាទសូមពុកមកឈុតទាំងមុខទាំងក្រោយបងប្អូនណាបាទអញ្ចឹងអំពុំមិញណាតម្លៃឡានធូរថ្លៃប្រភេទ407បងប្អូនស្រឡាញ់ពេញចិត្តមកមុនបានមុនបងប្អូនឡាននេះបាទគ្រឿងក្នុងឯងខ្ចីមែនតើបាទគ្រឿងក្នុងបាទហើយក៏ជាប្រភេទឡានមិនមានប្រវត្តិបុកកលាប់បងប្អូនបាទធានាឲ្យបាទសំខាន់គឺឃ្លាំងធានាឲ្យឡានអត់មានប្រវត្តិបុកកលាប់បងប្អូនណាបាទឥឡូវខ្ញុំមកបង្ហាញខាងក្រៅបន្ថែមទៀតបាទបាទបងប្អូននេះមកមើលគ្រឿងជាប់សាច់អញ្ចឹងបងប្អូននេះបាទប្រភេទ407បាទឆ្នាំទៀបមែនតែក៏សុទ្ធតែជាប្រភេទមេឡានតែម្ដងបងប្អូនណាបាទប្រភេទមេឡានតែម្ដងមកមើលសាច់ដែកបងប្អូនបាទមកមើលសាច់ដែកមកមើលភ្លីបាទយូរភ្លីសិនសិនភ្លីខ្ញងខ្ញងតែម្ដងបងប្អូនណាបាទនៅសំណុំទាំងអស់បងប្អូនបាទបាទឥឡូវខ្ញុំបងបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូននេះមកមើលគ្រឿងក្នុងគ្រឿងជាប់សាច់អញ្ចឹងបងប្អូនអើយបាទទ្វារទាំង4ទាំងមុខទាំងក្រោយបាទគ្រឿងជាប់គ្រឿងក្នុងក្លុកក្លៀតនេះនៅសំណុំសំណុំស៊ីនស៊ីនតែម្ដងបងប្អូនណាបាទនៅសំណុំសំណុំស៊ីនស៊ីនតែម្ដងបាទបាទឥឡូវទៅបង្ហាញគ្រឿងក្នុងទៀតឲ្យបងប្អូនបាទបាទនេះមកមើលគ្រឿងជាប់សាច់អញ្ចឹងបងប្អូនអើយបាទលេងឲ្យស្អាតអស់ហើយបងប្អូនអើយបាទបងប្អូនអត់មានចាំបាច់ទៅចំណាយពេលទៅរៀបចំបាទតុបតែងថែមថយផងបាទគឺពុកម៉ែបងប្អូនទិញហើយយកទៅជិះណាទិញហើយចាក់សាំងយកទៅជិះបាទទិញហើយចាក់សាំងយកទៅប្រើបងប្អូនបាទមិនមែនទិញយកទៅធ្វើទេបាទឡាននេះបាទយកទៅជិះតែម្ដងបងប្អូនហ្នឹងបាទឡានថ្មីបងប្អូនបាទយើងមើលពុកខាងក្រោយក៏ស្អាតបាទយើងមើលទៅមុខជាមួយនឹងគ្រឿងជាប់សាច់អញ្ចឹងបងប្អូនណាបាទនេះបាទថ្មីមែនតើបាទគ្រឿងក្នុងក្លុកក្លៀតបាទមើលសាច់តាប់ឡូបាទសាច់តាប់ឡូបាទមុខម៉ាស៊ីនជាបាទជាមួយនឹងដៃលេខបងប្អូនណាបាទនៅ M បាទហើយជាមួយនឹងដៃចកូតពងចកូតឯនៅស្អាតស្អាតមែនតើបាទគ្រឿងក្នុងបាទហើយមើលតបូលបងប្អូនបាទសាច់តបូលខ្ចីបងប្អូនអើយបាទបាទសាច់តបូលប្រភេទតបូលបើកបាទថ្មីមែនតើបាទសាច់លាពងថ្មីបងប្អូនបាទឡាននេះបាទសាច់លាពងថ្មីមែនតើបាទមកគ្រឿងក្នុងស្រោមពូកក៏អែមទៀតបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូននេះមកខាងក្រោយខាងក្រោយនេះគឺខ្ញុំដោះកៅអីពូកបាទយកទៅលាងទឹកស្អាតអញ្ចឹងអត់ទាន់បានចាប់កៅអីចូលទេបាទហើយមកមើលគ្រឿងជាប់ណាបងប្អូនណាបាទបាទមកមើលគ្រឿងជាប់ថ្មីបងប្អូនបាទឃើញនេះថ្មីហ៎បងប្អូនបាទថ្មីមែនតើណាអ៊ំពុមីងអត់និយាយលេងបងប្អូនបាទឡាននេះថ្មីមែនបាទគ្រឿងក្នុងគ្រឿងក្រៅមកជុំបាទគ្រប់ក្លុកក្លៀតទាំងអស់គឺថ្មីតែម្ដងបាទឡាននេះឡានថ្មីតែម្ដងបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញប្លុកម៉ាស៊ីនទៀតឲ្យបងប្អូនណាបាទមកបង្ហាញប្លុកម៉ាស៊ីនហើយមកមើលផ្នែកធ្នឹមបាទធ្នឹមម៉ាស៊ីននេះបងប្អូនបាទធ្នឹមម៉ាស៊ីនអត់ទាន់មានប្រវត្តិបុកប៉ះទេបងប្អូនណាបាទធ្នឹមម៉ាស៊ីនហើយជាមួយនឹងកម្របម៉ាស៊ីនបាទគាត់នៅស៊ីនដែរបាទគ្រឿងក្នុងក្លុកក្លៀតបាទគ្រឿងជាប់សាច់អែរបាទសាច់ដែកធ្នឹមប្លុកម៉ាស៊ីននេះនៅសំណុំទាំងអស់ពុកម៉ែពុកម៉ែបងប្អូនបាទអញ្ចឹងអំពុំមានណាដែលស្រឡាញ់ដែលពេញចិត្តចាប់អារម្មណ៍ឯងអាចមកមើលបានណាបងប្អូនអាចមកមើលបានបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្នេះផងដែរបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលជាប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយណាបាទស្រឡាញ់ពេញចិត្តបាទសុខហេងទិញលោកឡានកំភ្លេចបាទសែមួយពុកម៉ែបងប្អូនបាទដើម្បីចែករំលែកទាំងអស់គ្នាតែម្ដងបាទសូមអរគុណបាទ